ជំរាបសួរបងប្អូនទាំងអស់គ្នាសូមណែនាំប្រភេទថ្មជ្រុង4វ៉ុលដែលយើងទឹមតែយកមកហ្នឹងគឺមានពីរប្រភេទគឺសាកតាមឆ្នាំងគៀបហើយនិងសាកតាមខ្សែឥឡូវនេះខ្ញុំសូមណែនាំប្រភេទសាកតាមឆ្នាំងគៀបជូនបងប្អូនមើលមុនគឺជា brand EBL ចាដែលតែមួយឈុតវាហ្នឹងមានឆ្នាំងគៀបមួយថ្មសាក4វ៉ុលហ្នឹងគឺចំនួន2គ្រាប់ហើយនិងខ្សែសាកមួយចាអញ្ចឹងចំពោះក្បាលវាគឺបែបនេះហ៎បងប្អូនចាហើយ brand EBL ហ្នឹងគុណភាពវាល្អថាមពលពិត600មីលីអាំពែមួយឈុតវាមានថ្ម2គ្រាប់អញ្ចឹងបងប្អូននៅឆ្នាំងគៀបហើយនិងខ្សែអញ្ចឹងខ្ញុំដោតតេស្តជូនបងប្អូនមើលតែម្ដងអានេះងាយស្រួលប្រើបងប្អូនណាពិតវាមានអីបាក់ទេចាគ្រប់ថ្មទាំងអស់គឺភាគច្រើនមកប្រើខ្សែគឺវាដោតចូលជាមួយនឹង power bank ឬក៏ដុំសាកទូរស័ព្ទណាហើយភ្លើងក្រហមនេះពងខ្សាកពេលពេញឡើងពណ៌បៃតងចាគឺងាយងាយតែម្ដងហើយឡើងមកប្រភេទទៀតហ្នឹងគឺ brand CLDP ចាជា brand ដែលសាកតាមខ្សែមាន QC ផាសត្រឹមត្រូវបងប្អូនចាគឺជា brand គុណភាពល្អអញ្ចឹងយើងយកមកសុទ្ធតែ brand គុណភាពល្អហើយយើងធានាគុណភាពល្អជាងតម្លៃណាបងប្អូនចាប្រភេទនេះគឺបងប្អូនដោតចូលថ្មទៅបានហើយមកកាផ្លេវាហ្នឹងមានថ្មពីរគ្រាប់ហើយនឹងខ្សែសាកក្បាល2មួយចាអញ្ចឹងដូចក្នុងរូបវីដេអូអញ្ចឹងបងប្អូនអាចធ្វើការជ្រើសរើសបានបងប្អូនខ្លះក៏ចូលចិត្តប្រើតាមឆ្នាំងគីបងប្អូនខ្លះចូលចិត្តប្រើសាកតាមខ្សែខ្ញុំសូមបញ្ជាក់ថាថ្មទាំងពីរប្រភេទហ្នឹងសុទ្ធតែ brand ដែលគុណភាពល្អហើយថាមពលពិតណាបងប្អូនបងប្អូនជ្រើសរើសថ្មដែលថាមពលពិតទើបកាន់បានយូរមិនមែនថ្មដែលដាក់ថាមពលធំហើយកាន់បានខ្លីហ្នឹងគឺជាបញ្ហាវិញបងប្អូនចាសម្រាប់ព័ត៌មានលម្អិតសូម chat ចូល page អរគុណច្រើន។